ចាអញ្ចឹងប្រិមត្តបងយើងអញ្ជើញទៅគ្រប់ភ្នាក់ងារចាចាយគូបតាណាមួយក៏បាននៅក្បែរផ្ទះនឹងអរគុណតកាន់បរិយភ្នំពេញសុកសែនចាហ្នឹងគឺគេមាន3កម្រងណាប្រិមត្តនិយាយទៅពីកម្រងទី1ដល់ទី5ហ្នឹងគេលក់អស់លីងហើយឥឡូវគេទំតែបង្កើតកម្រងថ្មីកម្រងទី6នៅផ្សារទូមប្រកម្រងទី7នៅខាងសង្កាត់ប្រៃសណនៅកម្រងទី8នៅខាងចំការដងចាហើយទាំង3កម្រងរបស់គេហ្នឹងគឺមានទទួលការបោះរំលោម 100% ទៅលើគ្រប់ប្រភេទផ្ទះតែម្ដងរយៈពេល25ឆ្នាំដែលមានការផ្ដល់ជូននូវប្លង់រឹងហើយមានកដោថែមជូនពិសេសជាច្រើនផងដែរពីបរិយភ្នំពេញសុកសានបងប្អូននេះគាត់ចង់ដឹងព័ត៌មានបន្ថែម012 3730 3 0 12 3730 3 0 ចាអរគុណបងប្អូនតើសុំរឿងកក្រៅទៀតមកអាងមានហ្នឹងហើយក្រៅរឿងកក្រៅចាយើងចង់កក្រៅសម្រាប់ក្រៅឥឡូវអ្នកមើលតាម145ទេបងប្អូនសុំរឿងកក្រៅមួយប្រេះគេប្រពន្ធគេមួយចំញ៉ាយចាតោះមួយថ្ងៃមួយបងប្អូនចាំមួយចាសម្រាប់ប្រេះមកដែរគាត់ចូលចិត្តគ្រឿងក្រោមសិតបងចោមកចោមកបងណាចោមកតើមានប្រម៉ូសិតដាក់ទៅដឹងតែរាប់ខែមកបងណាចាឥឡូវដាក់មកឲ្យកលាក់លេខផងណាទេបងណាបងប្អូនសបូបង10,000 5,000 10,000តែអូតែមកខាត់ដើមហ៎10,000 10,000 50,000គេលក់មកដុំក៏បាន5,500ដែរដុំតែ5,000ហ្នឹងហើយបាទសិពៅចាសុំសនុំមួយមួយអាចុកអេអេសុំសនុំមួយសិនពីខាងប្រិមត្តសត្វក៏តាក់តងមកក៏សុំសួរបន្តិចអូយហ្នឹងអាម៉ាន់នៅនេះឯងនិយាយអត់និយាយមកបែរហើយនោះអឺតែឲ្យសៀតហូតអត់មានអ្នកមើលហេសៀតអត់មានលើកតម្លៃម៉ោងការងារខ្លួនឯងចឹងឯងសៀតអាគេទេតែជួយមើលថាបងប្អូនយល់ចុះមើលងាយបងសៃហាចុះទៅហៅបងអូនណាដល់ពេលអញ្ចឹងឯងថាអត់មួយជួយយកចូលជួយចែវគ្នាទេឥឡូវបានហើយញ៉ៃមកចាហ្នឹងហើយសុំសនុំមួយសិនពីខាងប្រិមត្តសាដល់គាត់តាក់តងមកក៏បែបថាគាត់រងថ្ងៃនេះគឺគាត់តាក់តងប្តីគេកញ្ញាមណិតហើយប្តីគេហើយនិយាយទៅលក្ខណៈគាត់មកញ៉ាញ់ដាក់យើងទៀតណាចាគាត់ប្រហែលថាគាត់តាក់តងប្តីគេអញ្ចឹងអញ្ចឹងឯងមិនប៉ះខ្ញុំប្រពន្ធដើមទេហើយចង់មានប្តីអញ្ចឹងមែនណាខ្ញុំយកបងបងតែពេលអាពេលហ្នឹងវាលែងឈឺជាមួយប្តីវាសប្បាយជាមួយស្រីប្តីវិញចាអឺចាគូអរគុណស្រីប្តីតែដែលប្រាំប្រាំក្តីសុខហើយហ្នឹងហើយដែលប្រាំក្តីសុខឲ្យយើងនិយាយទៅសប្បាយទាំងពីរមកខ្ញុំមិនញ៉ែទេចាតោះអីគេអូហ្នឹងហើយអូអូហូយអូហូយនិយាយបានឡើងតែឡើងតែដល់ផ្លោះចាណែសុំមួយពីខាងប្រិមត្តស្តាប់ដល់គាត់តាក់តងមកមិនដឹងជួខ្វែងមួយញ៉ាំបានໃຫຍ່មកសិផៃតៃតាហ្នឹងហើយក៏តាក់តងមកក៏បែបថាគាត់ហ្នឹងហ្នឹងគឺគាត់តាក់តងប្តីគេហើយក៏ថាគាត់ថាគ្នាបានទៅរបៀបថាចេញមុខចេញមាត់អីណាស់ណាទេបងចេញទៀតហ្នឹងហើយជាមួយខ្ញុំស្គាល់អស់ហើយបងស្គាល់អស់អស់អស់ពីមុននេះគេអង្គរអស់ហើយមិនណាបងឡើយបុតថាអីយ៉ាបានໃຫຍ່ទេបាក់គ្នាថាអញ្ជើញដល់3ដងអត់ហ្នឹងហើយដែលគាត់តាក់តងមកហ្នឹងក៏ប្រហែលថាចែរបៀបថាគាត់មិនបានតែចេញមុខចេញមាត់របៀបញ៉ែញ៉ៃអីដាក់ចារបៀបថាបដាយយកបដាច់មុខអីទេតែគាត់ថាប្រពន្ធដើមនេះដល់កពេកយ៉ាមិនខ្លួនឯងដល់កតើជិះគេដល់កចាគាត់ប្រាប់ថាចុះគាត់និយាយថាគាត់មិនបានតែញ៉ែតដើមអីញ៉ែញ៉ៃអីរបៀបបញ្ចេញមុខបញ្ចេញមាត់អីច្បាស់អីចឹងណាតែមានដែរថាតែប្រពន្ធគេអត់ទេគាត់ថាគាត់មិនដែរទេតែប្រពន្ធគេមកដល់ផ្ទះគាត់ហ្មងហើយគាត់ថាផ្ទះរងថ្ងៃហ្នឹងគឺចង់ឲ្យថាប្តីរបស់គាត់ហ្នឹងណារបៀបថាយកប្តីទៀតអូហើយឡើងមែនតើអានេះខ្ញុំនិយាយតាមគាត់ហើយបាទទេក៏ហើយថាប្តីរបស់គាត់ហ្នឹងរបៀបថាមកមកអាទិត្យអីមកម្ដងអីអញ្ចឹងណាហើយគាត់របៀបថាគាត់តែមើលតែដូចលួចលាក់ចឹងអូនតែដល់ពេលហើយប្រពន្ធគាត់មកដល់ញាច់ញាច់ញាញ់ដាក់បងហ្មងសេរីធឺតអីបងហ្នឹងទៅដណ្ដើមប្តីគាត់មកទាំងនេះហ្មងអត់ដឹងថាប្តីគាត់ហ្នឹងមកមកបងសោះហ្នឹងគាត់និយាយចឹងណាហើយគាត់ថាឥឡូវហ្នឹងគាត់ថាគាត់ចង់យកបដាច់ហ្មងចា
ដំបងចង់ឯងដល់ពេលគេចេញយកពេលចង់វាដូចឆ្ងាញ់ដែរពួកឯងចែក៏ប្រហែលថាមុនដំបងក៏គាត់មិនគិតថាចង់យកប្រដៃដែរតែប្រដៃហ្នឹងគឺគាត់ប្រាប់ថាគាត់ចិត្តលិះលះជាមួយនឹងខាងប្រពន្ធដើមហ្នឹងហើយហើយក៏ថាពេលមកអញ្ចឹងណាគាត់ចង់គាត់ឆ្លោះទៅវិញអញ្ចឹងគាត់តាក់តោមកគាត់សួរខ្លីឯងគ្នាមិនដឹងគាត់សួរថាគាត់ខុសឬមកក៏អត់ដែលគាត់តមាត់ទៅកាន់ប្រពន្ធដើមវិញត្រូវឯងបងត្រូវបងធ្វើនេះត្រូវតែមកបងត្រូវមែនតើតែមកត្រូវច្រើនណាស់ប្រពន្ធដើមជួយចូលរួមផងខ្ញុំភីប្រពន្ធដើមហ្នឹងឥឡូវអត់ទេចឹងហៅឲ្យបងស្រីស្រីណែដែលប្រិមិត្តរបស់យើងកំពុងមើលការ live ណា277នាក់តិចចឹងនេះតិចតិចមែនតើអត់មានអារម្មណ៍ទេចាអត់ទេចាឲ្យហានចេះអឹងធ្លាក់បាត់ម្នាក់ទៀតនេះបងអត់ភីមិត្តអត់ទេឥឡូវយើងចូលនេះបាត់នឹង10នាក់អបើអត់ទេប្រិមិត្តណាជួយចូលរួមផងមកសួរខ្ញុំថាត្រូវឯខោខ្ញុំនិយាយថាម៉ែងធ្វើនឹងត្រូវហើយបងវាត្រូវអីដែលម៉ែងចង់បានតែម៉ែបានគិតពីអារម្មណ៍អ្នកដតីអញ្ចឹងអ្នកប្រិមិត្តរបស់យើង200អ្នកជាងនឹងតែគាត់កំពុងតែមើលខ្ញុំចង់ថាតើមានបងស្រីស្រីប្រហែលអ្នកឬក៏ប្រុសក៏ដោយពេលដែលគាត់ស្ដាប់រឿងនឹងហើយគាត់យល់ថាម៉េចព្រោះគាត់តែមកនេះគាត់រៀបរាប់ដោយប្រិមិត្តរបស់យើងគាត់ដឹងអញ្ចឹងហើយខ្ញុំសួរអូយសុំថែមតិចទៀតចាគាត់ខ្ញុំសួរគាត់ដំបូងថាម៉េចបានស្គាល់គ្នាជាមួយនឹងម្នាក់ប្រុសហ្នឹងអីចឹងណាក៏ថាពេលស្គាល់គ្នាដំបូងហ្នឹងគឺរបៀបលក្ខណៈទៅញ៉ាំកាយចឹងណាចាខាងប្រុសខាងស្រីចឹងទៅអង្គុយតុមួយគ្នាក៏ចាប់ដើមស្គាល់គ្នាមកហើយក៏ថាពេលដែលស្គាល់គ្នាហ្នឹងម្នាក់ប្រុសហ្នឹងគឺប្រាប់ថាមានប្រពន្ធទេចាក៏ថាគាត់មិនខុសទេព្រោះអីគេប្រាប់គាត់ថាមានប្រពន្ធហើយដល់ពេលហើយគាត់មិនដឹងណាគាត់ថាបើសិនជាម៉ែញ៉ាត់ដឹងដូចខ្ញុំធ្លាប់បាននិយាយអញ្ចឹងអាការតាក់តងប្រពន្ធគេតាក់តងប្តីគេនេះវាមាន2ប្រភេទចាហើយចង់និយាយថាអញ្ចឹងគាត់និយាយចេញមកគឺគាត់លោកវាថាខ្ញុំត្រូវទោះបីដឹងថាប្តីគេមែនតែខ្ញុំមានតែបានហៅប្រុសនឹងមកណាវាចេះតែមករកខ្ញុំខ្លួនឯងនិយាយទៅគាត់និយាយមកគាត់វាមានភាពជឿជាក់លើខ្លួនឯងហ្មងហើយដែលសំខាន់គាត់នៅគិតថាគាត់អត់ខុសហ្មងតែគាត់នៅគាត់ចង់បានយោបល់ថាគាត់ធ្វើអញ្ចឹងត្រូវឬខុសចាសុំអានខមមិនដល់ពូកនត្រូលចាពីខាងបងសុបងសុំទោះសុំទោះគាត់ថាខុសហើយពីខាងបងមកមួយជាប្តីគេតែអូនហើយពីខាងបងហាក់លៀងចង់ឃើញមុខបងស្រីនឹងដល់ហាត់ដូចខ្លាហានមែនខ្ញុំប្រពន្ធដើមលឺហេះហួសចិត្តចា៎ណាយនឹងសុំមកទៀតពីខាងបងកម្មជនបើបានប្រពន្ធអ្នកនិយាយវាជួយអញ្ចឹងប្រហែលឆ្លោះមិនឆ្នះគេទេមើលទៅអូខ្ញុំឆ្លើយមិនហ្មងគាត់តែចេះថ្នមគឺស្រួលហ្មងអូយចា៎នឹងសុំមកទៀតសិនពីខាងបងច័ន្ទច័ន្ទវតីចង់បងបើប្រទេសហៅគាត់ហូបកសាំងដល់ហីចា៎អាហ្នឹងមិនទៅបងបើទៅដាក់កសាំងហីហើយពីខាងបងភៀសស្មៃបើជាមនុស្សស្រីប៉ិតគេមិនយកប្តីគេទេចាអត់ទេអានឹងយើងដឹងដែរបងជួងការគាត់ស្រីប៉ិតដែរតែគាត់អត់មានសមត្ថភាពក្នុងការរកមនុស្សប្រុសម្នាក់មកផ្ដាច់មកបានចាបងជួងការគាត់ខ្វះចំណុចចាគាត់ខ្វះតិចណីមួយដែលអាចរកអីមួយដែលជារបស់ខ្លួនឯងផ្ដាច់ចាំយកពីគេហើយស៊ីដាច់ទៅមកអត់មានគីវិធីខ្ញុំអាយបងប៉ះប៉ះខ្លួនចាអត់ទេឥឡូវយើងត្រឡប់ទៅរឿងនេះមែនតើប្រិមិត្តវាចាហានខ្ញុំមិនដឹងថាបងប្អូនយើងគាត់យល់បានប្រមាណភាគរយទេតែសម្រាប់ខ្ញុំមនុស្សប្រុសគាត់និយាយអីបែបចឹងចឹងយើងកុំតែឆាប់ជឿគេពេកមនុស្សប្រុសខ្លះអ្នកខ្លះក៏ហត់ធ្វើលេងគ្នាអ្នកខ្លះប្រាប់ថាមិនទាន់មានប្រពន្ធទេថាប្រពន្ធស្លាប់ទៅថាប្រពន្ធស្លាប់ហ៎ឈឺចិត្តណាស់ជាប្រពន្ធបាត់ប្រពន្ធដើមអានេះគេចេញមកជំរាមមកបាត់ប្រពន្ធដើមនៅមាននឹងហាងបងអោបស្រីថ្មីអូនវិញខ្លួនតសូនឹងថ្លៃគ្មាននៃអ្វីក្នុងបេះដុងបងងងអត់ទេជំរាមនឹងវាមានមែនតើណាប្រពន្ធរបស់យើងធ្លាក់យូរបណ្ដាអីតាអើឡើងចាឡើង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 ប្រពន្ធដើមហើយផ្លោះទៅស៊ូមចាយតែខ្វល់អីពីគេនេះសំខាន់នេះម៉ោងយើងឡើងយូរប្រពន្ធដើមនៅមានអង្គណាម៉ែបងកូនឈឺខ្មៃអូនមើលមកអត់ទេឈឺចិត្តមែនប្រដៃតែប្រាប់ថាមិនទាន់លេងដែរឬមកក៏លេងប្រពន្ធហាយពុះពោះម៉ាយឬមកក៏ប្រពន្ធទៅនេះប្រពន្ធទៅនោះប្រពន្ធលេងចេះអត់ទេថាប្រពន្ធស្លាប់ដល់ពេលចឹងគេចេញបានរបស់ទៀតប្រពន្ធដើរអត់ទេតែមកក៏រួចទេពេលដែលប្រដៃកុហកថាអីគេលេងប្រពន្ធមិនសូវឈឺទេដូចនិយាយមិញចឹង
មានណាប្រមិត្តមិនមែនពួកខ្ញុំថាទោះបីមាត់ប្រភ្លេចប្រឡាយមិនសូវមានប្រយោជន៍មែនតែនិយាយមិនសូវខុសការពិតទេអ្នកខ្លះវាមានអញ្ចឹងមែនអាប្រពន្ធខ្លួនឯងមានកូនមានប្រពន្ធនោះចាញ់ពីស្រីទៅជួបប្រពន្ធធម្មតាហើយខកគេថាប្រពន្ធស្លាប់ប្រពន្ធស្លាប់បាត់ហើយចាំវាមាននៅក្នុងករណីហ្នឹងមែនហើយដូចតែខ្ញុំធ្លាប់តាមប៉ុន្តែប្រមិត្តដូចយើងតាមដានម៉ោងស្នេហាពេលដែលមិនធ្វើកម្មវិធីមួយធីមការងារយើងទាំងអស់ប្រហែលជាដឹងហើយដែលខ្ញុំធ្លាប់និយាយថាអ្នកដែលតាក់តងស្រីអូអ្នកដែលតាក់តងប្តីគេវាមានពីរប្រភេទទី1បើសិនជាអ្នកឯងមិនដឹងគេថាមនុស្សមិនដឹងគឺស្មើនឹងមិនមានកំហុសចាសំខាន់ដឹងហើយគាត់ចង់កែប្រែដែរឬក៏អត់តែខ្លះគាត់តាក់តងដោយសារតែចាញ់មកការលួងលោមរបស់មនុស្សប្រុសបងនៅ single ទេបងអាយុប៉ុណ្ណឹងឯងបងមិនមានប្រពន្ធទេឬក៏ការលែងគ្នានឹងប្រពន្ធបងចេះគេតែមានប្រុសប្រពន្ធបងលែងលបងនឹងវាក្រខ្សត់ប្រពន្ធបងលែងលបាយញៀនសាអីអញ្ចឹងទៅដល់ពេលយើងវាបាក់លងចាអាលងកំពុងតន់ផងស្អាប់តែវាមកស្អំទៅបដោយចាអាហ្នឹងវាអាចដែរហ្នឹងវាស្មើនឹងយើងមានមិនមានកំហុសទេព្រោះដោយសារតែយើងនឹងវាលងជឿពាក្យរបស់គាត់ហើយយើងក៏ស្រឡាញ់បងបែដងតែគេមែនតើទាំងវិធិពិតអាមនុស្សប្រុសនឹងគឺមានប្រពន្ធសោះចាវាបែបអញ្ចឹងទី1អាហ្នឹងអ្នកទី1មិនដឹងស្មើនឹងមិនមានកំហុសចាហើយរឿងទី2អ្នកខ្លះដឹងឲ្យផ្កើនទៀតហ៎ដឹងឲ្យផ្កើនទៀតដឹងថាគេមានប្រពន្ធដឹងថាមានគេមានកូនទេពេលខ្លះប្រពន្ធដើមគេអត់ព្យាយាមចង់ដឹងទេប្រពន្ធដើមពេលខ្លះគេចង់បាត់ភ្នែកបាត់ភ្នែកទៅឲ្យរឿងឲ្យវាតែផត់ផត់ទៅគេខ្ជិលនឹងនេះព្រោះគេក៏ហាមប្តីគេមិនជាប់ទេអ្នកខ្លះអត់ទេទៅឆ្កោះទៅចាក់ទៅរុកទៅឆ្កោះទៅចាក់ទៅរុកទៅតែគេនឹងធ្រាំអត់បានឲ្យបានមកចោតគេចាហើយវាមានបែបអញ្ចឹងមានតែអ្នកខ្លះទៀតយកប្តីគេឲ្យចង់ពេញសិតទៀតណាចាវាបែបអញ្ចឹងចាម៉ែថាទេបងចាំអានខមមិនមួយសិនម៉ែចាប់ពីខាងបងឈ្មោះថាតេពីគីសតែគាត់ថាខមមិនខអាយប្រពន្ធគេប្តឹងមើលអូនគុកហ្មងគេមានច្បាប់ពីត្រូវហើយពីខាងបងប្តឹងវាអត់សុបាយដូចវាយគ្នាសោះម៉ែគាត់គាត់អត់ត្រូវខាងតាចាប់ពីខាងបងពិសិដ្ឋពេលខ្លះរឿងគ្រប់យ៉ាងតែតែមានហេតុអូពីខាងបងពេចសោទាំងព្រឹករឿងគេបបាក់ចិត្តឯងសោចាចាប់ពីខាងបងស្រីមនុស្សប្រុសអូនខ្លះប្រុសប៉ិតអាចយកប្រពន្ធគេដែរនឹងចាអូមានតែបងប្រុសក៏មានអញ្ចឹងស្រីក៏មានអញ្ចឹងដែរចានឹងសុំមួយទៀតពីខាងបងឈ្មោះអតីតកាលចំប្រសិទ្ធដឹងហើយនៅតែខំទៀតគិតថាគេនឹងលែងប្រពន្ធគេមកយកយើងមែនគេនិយាយថាលែងតែពេលដែលត្រូវការយើងទេពីខាងបងពិសិដ្ឋទីដីស្រីហើយក៏មកឲ្យបងចែកខ្លះហើយពុកហើយក៏សវត្តិមានប្រកបឥឡូវខ្ញុំអូខមមួយតែតែមួយទេពីខាងបងខាឥឡូវពុកខំឈុនបងឬមកកពូឯនេះអ្នកស្ដាប់វិសុប្រហែលមិនដឹងដូចមើលតាមឡាយទេមើលទៅកាយវិការបានណាស់ដូចដូចស្វាមើលស្វាមួយពីរនេះក៏វីដេអូលើទេលើទេមើលស្វាមួយពីរនេះក៏វីដេអូលើទេអានេះគឺថាមកនេះគឺមកក្រៅអូខេមកប្រិមត្តមកក្រៅអូខេចង់ជិះបត់អីទេចង់មកដាក់មកគ្នាពីរគ្នាគឺថាតរហូតតែនេះមានប្រិមត្តបើយើងក៏ដាក់ថាអញ្ចឹងទិញប្តីមួយតឯងទៅបើមានលុយទិញមកហ្នឹងទិញឲ្យទុកដោតចង្ធូកអូមានប្តីអញ្ចឹងចឹងឯងទិញទុកដោតចង្ធូកមែនតាមានប្រពន្ធឲ្យកោះថាអញងាប់ឯនេះទាំងឯងនៅរស់អឺមែនតើមកពីអត់លុយទេឬក៏ពេលខ្លះមកពីស្រឡាញ់ទេបងគេចេះតែបដោយអានេះបើសិនខ្ញុំមែនតើណាដឹងតែប្តីខ្ញុំតែមានស្រីក៏ហក់ថាលេងគ្នាឬក៏ហក់ថាប្រេមមិនចោះសំរងអីទេមិនសូវអីណាអានេះក៏ហក់ថាអីស្លាប់ប្រេមមិនក៏ថាអញ្ចែចែកគ្នាប្រាទៅវប្បធម៌ចែករំលែកហ្នឹងហើយខ្មែរតែមួយចាខ្មែរតែតែដូចគ្នាតាចែកប្តីគ្នាប្រាទៅបងប្អូនហើយលើម៉ាស់គ្មានចែកខោះចាគាត់តែម៉ាស់នៅលក់ថ្លៃតែមកតែប្តីងាប់ហើយចាហ្នឹងហើយតែខ្លះមិនបាច់តគេទៅដើមពេញសិតទេគាត់គេមើលប្តីខ្លួនឯងក៏ចែកគេដែរមែនហ្នឹងចានៅផ្ទះប្តីទីតៃទៅប្តីតែមួយមិនតែប្រៃតែក្រៅតែក្រៅប្តីតែមួយអត់ទេខ្ញុំចិត្តប្រៃមនុស្សវាចរិតស្អីស្អីគ្នាអកលើរឿងនេះប្រិមត្តបើយើងគាត់ចូលប្រាប់ឯងចឹងខ្ញុំថាបងស្រីម៉ៃស្ដាប់បានណាខុសឬត្រូវបើសិនម៉ៃចង់បន្តទៀតនៅរឿងម៉ៃទេបើសិនជាម៉ៃដើរចឹងខ្ញុំគាត់ថាម៉ៃប្រហែលជាឯងមានក្តីសុខចឹងតែបើមិនដើរចឹងប្រហែលជាសាច់ម៉ៃគឺសាច់កម្មចាចាតោះណាសុំសួររឿងពួកម៉ាក់មួយចាមែនពួកម៉ាក់ខ្ញុំឯណាចាពួកម៉ាក់គេតែថាប្រិមត្តក៏តាក់តងមកថាពួកម៉ាក់គាត់ស្គាល់គ្នាមកយូរហាយូរតាំងពីរៀនមកមួយគ្នាអីម៉ាក់តែពេលឥឡូវលក្ខណៈមានគ្រួសារអីរៀងខ្លួនចឹងណាបងតែពេលមានគ្រួសារហ្នឹងទៅខាងពួកម៉ាក់គាត់ហ្នឹងក៏មកខ្ចីលុយ
ខ្ចីដំបងហ្នឹងបានខ្ចីម្ដង200អញ្ចឹងណាបានដល់ពេលបានណាដំបងហ្នឹងឲ្យមកអីអញ្ចឹងទៅសងម្ដង50ម្ដងអីដល់ពេលសល់100ទៀតហ្នឹងណាមកខ្ចីត1000ទៀតដោយសារថាមានបញ្ហាវិបត្តិគ្រួសារអីអញ្ចឹងទៅគាត់ថាធ្វើការយកលុយហ្នឹងទៅមើលជំងឺអីអញ្ចឹងចោះទៅណាដល់ពេលមក1000ហ្នឹងអាខែដំបងដំបងហ្នឹងគឺឲ្យមកស្រួលទេឲ្យបាន200ចាប់200គេដាក់នុយសិនគេដាក់នុយសិនចាដល់ពេលបាន200ហ្នឹងមកគឺថាចាប់ដំលាក់ថាអត់មានចាអត់មានចោះចាំថ្ងៃនេះចាំថ្ងៃនោះអីចឹងទៅគាត់ក៏អត់មាត់ដល់ពេលយូទៅគាត់ថាសុំសង500សិនទៅសង500សិនហើយការអីមិនយកទេគ្នាឯងអីចឹងណាគាត់ស្ទើរយល់ទេគាត់ថាគ្រែលោមានវិបត្តិអីចឹងណាគាត់អត់ចង់ឲ្យមានរឿងអីអញ្ចឹងវិញឆ្ងាយព្រោះឲ្យមិត្តភ័ក្ដិស្គាល់គ្នាមកយូរហើយប៉ុន្តែមកម៉ាននេះសុំខ្ចីម្ដង1500ទៀតចឹងគេថាឲ្យគេទៀតដូចគេនិយាយចឹងណាពួកម៉ាក់ស្រិតប៉ុណ្ណាក៏ដោយតែតែមានបញ្ហាជាមួយគ្នារឿងលុយហ្នឹងចឹងតែលើក្រោយនេះគាត់អត់មានលុយគ្រប់ឲ្យទេហាលុយមុននៅសល់500ទៀតមិនបានសងគាត់ទេចឹងមកយក1500ទៀតវាឡើង2000បាត់ហើយចឹងថាអត់មានលុយទេណាមួយឥឡូវត្រូវកូនចូលរៀនចូលអីចឹងណាថាឥឡូវខឹងតើងឈប់និយាយរកគាត់ទៅឈប់និយាយគេថាឈប់និយាយរកតាមប៉ិតវាគ្រាន់តែជាលេសដើម្បីអត់សង500ហ្នឹងហើយហ្នឹងតែឥឡូវគាត់ពោលថាម៉េចចាអាលុយក៏នៅគេឥឡូវគេឈប់និយាយរកទៀតហើយពួកម៉ាក់គាត់ស្ដាយចឹងណាព្រោះស្គាល់គ្នាមកយូរហើយណាវាស្ដាយវាស្ដាយបងតែចង់ឲ្យថាអញ្ចឹងអានេះវាចូលដល់លក្ខណៈរឿងស្នេហាដែរសពើដូចមនុស្សនិយាយមិញចឹងណាមនុស្ស2នាក់ដែលស្រឡាញ់គ្នាវាអត់អាចមនុស្សម្នាក់ខំប្រឹងបោះជំហានទៅមុខឲ្យមនុស្សម្នាក់ជើងអត់ពីការផងអត់ព្រមលើកជើងដើរដែរនេះវាអត់អាចទៅមុខបានទេអញ្ចឹងក្នុងរឿងនេះមិត្តភក្តិដូចគ្នាមិត្តភាពស្ដាយវាស្ដាយឲ្យពេលវេលាយូរវែងវាស្ដាយវាឈឺចាប់ណាពេលខ្លះអ្នកខ្លះបាក់បែកស្នេហាអត់ស្អីឈឺចាប់ដូចបែកបាក់មិត្តភក្តិឯងអ្នកខ្លះគឺបែកគ្នាឬក៏មានបញ្ហាមួយវត្តភក្តិឈឺចាប់ជាងបែកស្នេហាទៀតចា៎អញ្ចឹងក៏អីនិយាយមកយើងយកអារម្មណ៍តែគាត់ថាអញ្ចឹងឥឡូវបែកប្រៀបធៀបទៅរឿងស្នេហាដូចមនុស្សនិយាយមុនហ្នឹងយើងទៅខំសាងមិត្តភាពយើងទៅខំថែរក្សាវាអីឲ្យតែឯងបើមនុស្សពីរនាក់ថែរក្សាឲ្យតែឯងថ្ងៃណាគង់ថ្ងៃណាមួយវាគង់ហត់យើងគង់បោះបង់ចោលដូចតែគ្នាហ្នឹងតែក្នុងករណីនេះរឿងនេះរឿងលុយនេះបើសិនតែប្រិមត្តបើយើងតាមដានពួកខ្ញុំក៏ធ្លាប់និយាយមកយូរហើយរឿងមិត្តភក្តិដំបងឡាយអើចុះយើងមានដឹងថាគាត់ស្ពឹកស្ពឹកយើងមានដឹងថាគាត់សងសងណាលុយជួនកាលយើងមានយើងរាប់គេមែនតែនចាយើងវាមិនមានទេក៏ប៉ុន្តែគាត់ថាអើក្នុងម្ឡងពេលហ្នឹងគេវាមានអសន្នយើងវាមានលុយនៅក្នុងដៃនឹងដែរក៏ជួយទៅតែស្រាប់ដល់ពេលក្រោយមកប្របាក់ម្ដងបន្តិចអានេះបើសិនជាខ្ញុំតែប្របាក់មានលើកទី1ហើយខ្ញុំអត់អាចយកលុយខ្ញុំទៅបន្ថយលើកទី2ទេតែសំខាន់ពេលដែលឈ្លោះគ្នាហ្នឹងដល់ពេលចាប់ឡានល្អកមួយគ្នារឿងធ្លាប់មានក្នុងចិត្តនិយាយប្រាប់គ្នាអីហាយខ្ទាច់ចាណាយើងហាយឆាយទៅចឹងបានថាពេលខ្លះមិត្តភ័ក្ដិអាប្រមិត្តស្រឡាញ់គ្នាប៉ុណ្ណាក៏ដោយរឿងដែលមិនប៉ិតរឿងដែលវាមិនបានកើតឡើងក៏និយាយចាតែបើសិននេះគាត់ហាយឆាយទៅរឿងនោះវាជាការប៉ិតរឿងនោះវាកើតឡើងមែនតើវាអាចយុត្តិធម៌សម្រាប់យើងមែនតើនិយាយទៅឲ្យគាត់ហាយឆាយទៅព្រោះវាអត់មានអីខុសពីការប៉ិតទេការប៉ិតវានៅតែជាការប៉ិតបើសិនជាគាត់មានសារ500បើសិនជាមានលុយណាយើងចាត់ទុកថា500យើងទិញអាទិញចា500យើងសើចិត្តបោះចោលដើម្បីដឹងពីចរិតរបស់មនុស្សម្នាក់ចា៎យើងកាត់គាត់ចោលហ្មងតើឲ្យដូចនិយាយដូចមិននិយាយចឹងបើសិនជាថ្ងៃក្រោយទៅគាត់យករឿងរបស់យើងដែលថតប្រាប់គាត់រឿងអត់ក្បាយផ្សេងៗទៅប្រាប់អ្នកដតៃអើបើអ្នកដតៃនឹងចេះកាត់គេប្រកាសជាកាត់ថាគេដឹងហ្នឹងហើយម្នាក់ហ្នឹងរបៀបម៉េចហើយយកដាវរបស់ពូម៉ាក់ឯងដែលថតសាសនាមកប្រាប់គេចឹងអញ្ចឹងគេដឹងថាមនុស្សនឹងរបៀបម៉េចរបៀបម៉េចគាត់នឹងក៏មិនល្អដែរចា៎យើងទៅស្គាល់តើព្រោះវាជាការប៉ិតអះគេដឹងក៏ដឹងទៅយ៉ាងហើយណាបើសិនអ្នកផ្សេងគេចេះមើលចរិតគេដឹងថាមនុស្សនឹងរបៀបម៉េចហើយយើងក៏បានដឹងពីចរិតរបស់ពូម៉ាក់ដែលរួមគ្នាមកច្រើនហើយលាក់មកយូរឆ្នាំហើយឯងមិនអញ្ចឹងទៅថ្ងៃក្រោយវាជិះមេរៀនសម្រាប់យើងផងយើងគិតថាអឺមិត្តភក្តិដែលរាប់អានគ្នាឡើងយូរឆ្នាំវានៅក្បត់អញចិត្តងន់តអ្នកផ្សេងដែលអាចតែមិនស្គាល់ហេតុនេះក៏គេត្រូវស្មោះមកយើងអញ្ចឹងយើងត្រូវស្មោះលើខ្លួនឯងយើងត្រូវសាញ់ខ្លួនឯងបានច្រើនអញ្ចឹងចាមនុស្សកម្មមុនប្រិមត្តដឹករាប់ម្រាក់ខ្លាខ្ញុំឃើញពុកខ្ញុំអូប៉ាខ្ញុំគាត់មានមិត្តភក្តិមានអីណា
យើងមានអារម្មណ៍ថាអូវាស្រួលស្រួលហើយពួកគាត់រាប់គ្នាស្មោះហ្មងតែមកនៅសម័យនេះប្រហែលវាកាន់តែទំនើបមនុស្សដូចវាកាន់តែខុសខើមនុស្សវាកាន់តែអាក្រក់ក៏មានកាន់តែច្រើនអញ្ចឹងពាក្យដែលត្រូវតែជាប់ខ្លួនណាកុំຕົកចិត្តអ្នកណាក្រៅពីខ្លួនឯងសំបីតែមនុស្សដែលក្បែរខ្លួនគេថាមនុស្សមនុស្សគ្រោះថ្នាក់បំផុតអីគេអាកន្លែងនៅក្បែរខ្លួនគឺជាកន្លែងដែលគ្រោះថ្នាក់បំផុតឬក៏កន្លែងដែលសុវត្ថិភាពបំផុតគឺជាកន្លែងដែលគ្រោះថ្នាក់បំផុតដូចគ្នាអញ្ចឹងកុំຕົកចិត្តអ្នកណាក្រៅពីខ្លួនឯងសំបីតែពេលខ្លះអាចផ្ដល់ភាពយុត្តិធម៌ឲ្យខ្លួនឯងផងហ្នឹងហើយអ្នកណាគេមកស្មោះត្រង់ជាមួយយើងអញ្ចឹងត្រឡប់មកវិញនៅក្នុងករណីនេះសម្រាប់ខ្ញុំបើសិនជាមានលទ្ធភាពដែរខ្ញុំចាត់ទុកថាឲ្យគាត់ទៅបើគាត់សងក៏យកទៅបើគាត់មិនសងក៏កុំទៅវែងឆ្ងាយមិនដឹងវែងឆ្ងាយអីបានអីត្រឡប់មកវិញផងចាជួនកាលលីធ្វើខឹងធ្វើអីហ្នឹងដោយសារអត់លុយសងចង់សង500ហ្នឹងឯងចាឬក៏គាត់វាមានបញ្ហាអីមែនមិនដឹងទេតែគាត់ថាអញ្ចឹងអានេះវាសម្រាប់ខ្ញុំទោះបីខ្ញុំមានបញ្ហាអីក៏ដោយខ្ញុំសងគេខ្ញុំត្រូវទៅសងគេខ្ញុំចាប់ពាក់គេចាហ្នឹងហើយអរគុណដែលសូមសម្រាប់ហើយចាហ្នឹងហើយដឹងអានច្រឡំថាមកឡើងថ្លៃចាហ្នឹងហើយអរគុណដែលសូមសម្រាប់អូនៅទៀតចូលរួមទៀតស៊ីបើចាំទីទៀតតែមើលឡាយអរគុណ